បាទសូមអនុញ្ញាតគោរពជម្រាបសួរបាទនិងសួស្តីទៅដល់ពុកម៉ែបងប្អូនបាទដូចជាបងប្រុសបងស្រីទាំងអស់គ្នាណាបាទនៅក្នុងថ្ងៃនេះគឺបានចេញជាលេខតម្រុយបាទគឺជាលេខ free ដើម្បីនឹងចែកជូនឲ្យពុកម៉ែបងប្អូនអ៊ំពូមីងបាទដើម្បីយកទៅផ្សងសំណាងលេងទៀតហើយបាទហើយពុកម៉ែបងប្អូនដែលបានចូលមកទស្សនាពុកម៉ែបងប្អូនជួយចុច like ជួយចុច share បាទឲ្យ admin បានម្នាក់មួយម្នាក់ពីរផងណាតោះឥឡូវយើងមកផ្ទៀងផ្ទាត់បាទយើងមកផ្ទៀងផ្ទាត់នៅលទ្ធផលការពីម្សិលមិញពុកម៉ែបងប្អូនណាកាលពីម្សិលមិញហើយពុកម៉ែបងប្អូនយើងមកផ្ទៀងផ្ទាត់នៅលទ្ធផលរបស់យើងកាលពីម្សិលមិញតិចសិនសម្រាប់ពេលម៉ោង4និងម៉ោង6បាទអឺនេះសម្រាប់ប៉ុស្តិ៍ A ពុកម៉ែបងប្អូនណាបាទប៉ុស្តិ៍ A គឺ21 362បាទហើយសម្រាប់ BCD 07 06 46ណាបាទលេខធំ0.4និង446និង744ពុកម៉ែបងប្អូនអញ្ចឹងសម្រាប់តម្រុយរបស់យើងកាលពីម្សិលមិញពេលម៉ោង4គឺយើងអត់បានចូលទេពុកម៉ែបងប្អូនបាទយើងអត់បានចូលទេសម្រាប់ពេលម៉ោង4ណាបាទសូមអធិស្ឋានពុកម៉ែបងប្អូនបាទកាលពីម្សិលមិញធ្វើអត់បានល្អទេពុកម៉ែបងប្អូនអើយបាទអានេះពេលម៉ោង6ពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងអានេះសម្រាប់ប៉ុស្តិ៍ A 664 748ហើយនឹង487តាមពិតទៅលេខ2នេះតែមួយទេនេះពុកម៉ែបងប្អូនបាទតែវាចេញត្រឡប់អានេះបើយើងលេងគុណត្រូវពុកម៉ែបងប្អូនបើយើងលេងគុណត្រូវណាបាទអញ្ចឹងឥឡូវយើងនេះសម្រាប់ខ្ទង់របស់យើងគឺចូលពេលយប់នេះបាទ5ចូលទៅខ្ទង់ហើយបាទ58 57ហើយចិត្តនេះក៏ចូលដែរពុកម៉ែបងប្អូនបាទចិត្តនេះគឺចូលប៉ុ A ទាំងអស់ពុកម៉ែបងប្អូនអើយបាទនេះលេខធំលេខអីអត់មានចូលទេពុកម៉ែបងប្អូនកាលពីម្សិលមិញនេះគឺយើងបានចូលតែខ្ទង់ស្ដាយមែនទែនពុកម៉ែបងប្អូនបាទចូលតែខ្ទង់យើងអត់សូវចំណេញទេពុកម៉ែបងប្អូនអើយបាទយើងចូលតែខ្ទង់យើងអត់សូវចំណេញទេតោះតែយើងចូលលេខគ្រាប់លេខអីទៅអានឹងបានយើងចំណេញណាបាទបើយើងចូលតែខ្ទង់ចេះគឺយើងអត់សូវចំណេញទេបាទតែអីទេពុកម៉ែបងប្អូនបាទតម្រុយវាតែងតែមានខុសមានត្រូវខ្លះអីចឹងហើយណាបាទវាមិនមែនតែត្រូវរាល់តែថ្ងៃទេបាទតែអីនៅក្នុងថ្ងៃនេះគឺបងអូននឹងព្យាយាមសម្រាប់យកតម្រុយដែលល្អៗយកមក free ចែកជូនឲ្យពុកម៉ែបងប្អូនណាបាទកុំឲ្យមកសើមិញយើងចូលទៅខ្ទង់បាទថ្ងៃនេះគឺយើងយកលេខគ្រាប់ម្ដងបាទយើងយកទាំងគ្រាប់យើងយកទាំងខ្ទង់ពុកម៉ែបងប្អូននៅក្នុងថ្ងៃទី6តើឥឡូវនៅក្នុងថ្ងៃនេះគឺមានតម្រុយចែកជូនឲ្យពុកម៉ែបងប្អូនល្អល្អណាបាទឲ្យពុកម៉ែបងប្អូនដែលបានចូលមកទស្សនាពុកម៉ែបងប្អូនជួយចុច like និងជួយចុច share ណាបាទសូមឲ្យពុកម៉ែបងប្អូនជួយចុច like ជួយចុច share ឲ្យ admin ម្នាក់មួយមកពុកម៉ែបងប្អូនបាទដើម្បីឲ្យ admin មានកម្លាំងធ្វើជាវីដេអូសម្រាប់ចែកលេខ free ចែកជូនឲ្យពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃបាទនៅក្នុងថ្ងៃនេះគឺ admin ឲ្យខ្ទង់9ណាបាទខ្ទង់9និងខ្ទង់20ពុកម៉ែបងប្អូនបាទខ្ទង់9និងខ្ទង់20បាទអឺសម្រាប់ពេលម៉ោង4និងម៉ោង6ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទហើយសម្រាប់លេខត្រេងបាទសម្រាប់លេខត្រេងវិញគឺយើងមាន98បាទ98ពុកម៉ែបងប្អូនណាបាទ98 97ណា97បាទ97បាទ28បាទ28ហើយនឹង29បាទនេះគឺជាលេខត្រេងនៅក្នុងថ្ងៃទី6ខែ2ឆ្នាំ2026បាទមានពុកម៉ែបងប្អូនគាត់ចូលទស្សនាវីដេអូបងប្អូនច្រើនបាទប៉ុន្តែពុកម៉ែបងប្អូនអត់ជួយចុច like ជួយចុច share ម្នាក់មួយសោះពុកម៉ែបងប្អូនបាទជួយចុចបងប្អូនម្នាក់មួយមកណាបាទជួយចុច comment ហេងហេងទាំងអស់គ្នាបាទលេខធំគឺ8 982បាទអូសម្រាប់លេខធំនេះគឺ admin តែងតែព្យាយាមប្រាប់ថាបើសម្រាប់លេខធំគឺយើងលេងគុណទៅវាល្អជាងបើយើងលេងអត់គុណលេងមិនងាយត្រូវទេពុកម៉ែបងប្អូនសម្រាប់លេខធំណាបាទអញ្ចឹងតម្រុយរបស់យើងនៅក្នុងថ្ងៃនេះគឺយើងសរុបមកគឺយើងមានប៉ុណ្ណឹងណាបាទអូខ្ទង់9និងអូខ្ទង់20បាទលេខត្រេងគឺយើងមាន98 97 28ហើយនិង29បាទហើយ3លេខគឺយើងមាន982ណាបាទ982ហើយនិង383 283បាទនេះគឺជាតម្រុយនៅក្នុងថ្ងៃទី6ខែ2ឆ្នាំ2026ណាពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបើស្រឡាញ់នឹងចូលចិត្តពុកម៉ែបងប្អូនអាចធ្វើការយកទៅចាក់លេងកម្សាន្តបានតែបើសិនជាពុកម៉ែបងប្អូនចង់បានលេខពិសេសអីនោះពុកម៉ែបងប្អូនអាចធ្វើការ comment នៅខាងក្រោមនោះមកបាទឬក៏chat មកក៏បានដែរពុកម៉ែបងប្អូនណា។ បាទនេះគឺតម្រុយបាទតម្រុយដែលបងប្អូន free ឲ្យតែម្ដងពុកម៉ែបងប្អូនបាទសូមអរគុណជូនពរឲ្យហេងហេងទាំងអស់គ្នានៅក្នុងថ្ងៃទី6ខែ2ឆ្នាំ2026នេះផងដែរបាទសូមអរគុណ។